ថ្ងៃមួយវិខុទាំងឡាយនាំគ្នាពោទោះតែដែលវិខុមួយអង្គដែលចិញ្ចឹមកុហកកណោះព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គស្ដេចយាងទៅសាកសួរថាវិខុឯងមានចិញ្ចឹមកុហកមែនដែរអត់វិខុនោះបានរៀបរាប់ឆ្លើយប្រាប់ព្រះសម្មាសម្ពុទ្ធថាបើពិតព្រះអង្គនៅចម្រើនទូបង្គំចិញ្ចឹមកុហកព្រះអង្គសួរតើកុហកនោះជាអ្នកណាជាមាតាបិតារបស់ទូបង្គំព្រះសម្មាសម្ពុទ្ធព្រះអង្គសាធុអនុមោទនាព្រះអង្គលើកឡើងថាសំបីបណ្ឌិតអ្នកប្រាជ្ញការពីអតីតៈហ្នឹងក៏មានប្រកក្តីចិញ្ចឹមមាតាបិតាយ៉ាងដែរព្រះអង្គលើកអតីតៈនិទានក្នុងកាលនោះព្រះបរមពុរិស័ទកើតជាសត្វថ្មចិញ្ចឹមមាតាបិតានៅកិច្ឆៈបរពតក្នុងសម័យមួយមានភ្លៀងខ្លាំងមកហ្នឹងពពួកថ្មពពួកទាំងឡាយនឹងមិនអាចទ្រាំនឹងរងាបានហើយទៅកាន់កពែងក្រុងពីរិយនិស័យស្ថីនៅក្រុងពីរិយនិស័យនឹងឃើញពួកថ្មរងាអញ្ចឹងក៏ចាប់យកវងថ្មនឹងឯងយកទៅក្រុងទៅបកាត់ភ្លើងឲ្យអាំងបាត់រងាបាត់អីចឹងទៅរកចំណីរកអីឲ្យពួកថ្មនឹងឯងនៅពេលដែលថ្មទាំងឡាយនឹងឯងបានរឹងមាំបានរួចផុតអំពីរងាបានអីចឹងទៅគោនាំគ្នាត្រឡប់ទៅកាន់ទីកន្លែងខ្លួនវិញទៅអរគុណសទ្ធិណាថ្ងៃមួយថ្មទាំងឡាយប្រជុំគ្នាថាយើងទាំងឡាយជាពាក់គុណលោកសទ្ធិនឹងធ្វើយ៉ាងម៉េចបានសងគុណលោកសទ្ធិនឹងបានចឹងទៅពពួកថ្មទាំងឡាយនឹងឯងក៏បានគិតថាយើងនឹងប្រមូលនៅសម្ពុតអភរណៈរបស់អ្នកស្រុកទាំងឡាយដែលគេទុកចោលយកទៅឲ្យសទ្ធិអញ្ចឹងនៅពេលដែលឃើញសម្ពុតឃើញអភរណៈរបស់អ្នកស្រុកនគរពីរិយនស័យនេះគឺຕົកចោលថ្មនឹងហើយឆាពំយកទៅយកទៅលាក់ទៅលាក់នៅមុខផ្ទះសទ្ធិនឹងឯងសទ្ធិនឹងឃើញអញ្ចឹងក៏ដឹងអូថ្មពំយកមកណាប្រមូលបាត់ຕົកប្រមូលបាត់ຕົកចឹងទៅអ្នកនគរគេនាំគ្នាប្តឹងព្រះរាជាថាពពួកថ្មទាំងឡាយនឹងប្លន់អ្នកនគរប្លន់យកនៅសម្ពុតប្លន់យកនៅអភរណៈចឹងទៅប្តឹងព្រះរាជាព្រះរាជាឲ្យមនុស្សទាំងឡាយចាប់ថ្មចាប់បានអាត្មាមួយយកមកសួរមកដឹងថាហេតុអីក៏ពពួកអាត្មានឹងលួចសម្ពុតអភរណៈនឹងឯងនៅពេលនោះចាប់បានអាត្មាព្រះបរមពុរស័ក្តិដែលចិញ្ចឹមមាតាបិតាចាប់ទៅសាកសួរថាពពួកអ្នកឯងលួចសម្ពុតលួចអភរណៈរបស់អ្នកស្រុកមែនអត់អាត្មាព្រមពុរស័ក្តិក៏ឆ្លើយថាមែនព្រោះហេតុអីព្រោះថាដោយសារពពួកអាត្មាទូបង្គំនឹងឯងជពៈគុណលោកសទ្ធិណាពេលនេះចង់តបស្នងសូមគុណលោកសទ្ធិវិញបានប្រឹងប្រែងជញ្ជូននៅសម្ពុតអភរណៈទាំងឡាយហ្នឹងយកទៅជូនលោកសទ្ធិដើម្បីឲ្យលោកសទ្ធិនឹងបានរបស់ទាំងអស់នោះឲ្យយើងឈ្មោះថាយើងតបគុណសងគុណលោកសទ្ធិវិញព្រះរាជាសួរសទ្ធិទៅសទ្ធិក៏ឆ្លើយប្រាប់តាមត្រង់ចឹងថាពពួកថ្មទាំងឡាយពំចឹងមែនព្រះរាជាថាអញ្ចឹងលោកសទ្ធិយកនៅសម្ពុតយកនៅអភរណៈចែកទៅអ្នកនគរនឹងវិញចឹងទៅនៅក្នុងបជាដកនេះគឺចង់អប់រំទូមានការដែលចិញ្ចឹមមាតាបិតានឹងឯងគឺជាការប្របីណាមិនចាំបាច់តែកុហកទេសំបីភិក្ខុសង្ឃក៏លោកអាចចិញ្ចឹមមាតាបិតាបានសំបីព្រះបរមពុរិស័ទដែលព្រះអង្គកើតជាសត្វថ្មក៏ព្រះអង្គចិញ្ចឹមមាតាបិតានឹងដែរអញ្ចឹងគឺការចិញ្ចឹមមាតាបិតានឹងឯងគឺអ្នកប្រាជ្ញបណ្ឌិតទាំងឡាយសរសើរដែរបុត្រធីតាទាំងឡាយគប្បីមានកតបកិច្ចត
តបស្នងសងគុណដល់ចិញ្ចឹមមាតាបិតានឹងវិញសរុបបជាដកនឹងមកសត្វថ្មាតនឹងឯងបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនេះយើងចំណែកព្រះជាក្រុងពីរានិស័យនឹងឯងបានមកជាព្រះអនន្តស្ថិតនៅក្នុងក្រុងពីរានិស័យនឹងឯងបានមកជាព្រះសិរីបុត្រសូមអនុមោទនា